បាទខ្ញុំសូមគោរពនិងជម្រាបសួរចំពោះប្រិមត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មានតាមបណ្ដាញសង្គមទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយបាទដែលមានចំណងជើងថាញាក់សាច់មើលធម្មតាមុខមាត់ស្អាតប្រៀបដូចតារាតែពេលដោះអាវបាទពេលដោះអាវចេញឃើញដងខ្លួនចង់ដាច់ផ្ងាបាទបាទតែដាច់ផ្ងាយ៉ាងណាទៅបាទសូមប្រិមត្តទាំងអស់តាមដានស្ដាប់ជាមួយខ្ញុំបាទដូចតទៅបាទបាទស្រីស្អាតជនជាតិកូរ៉េខាងត្បូងម្នាក់ដែលមានឈ្មោះថាជីយុនវូបាទជីយុនវូបាននឹងកំពុងល្បីល្បាញយ៉ាងខ្លាំងបន្ទាប់បាទបណ្ដារូបភាពដ៏មនឹកស្មានដល់បាទជាច្រើនសិលឹករបស់នាងបានរីករាលដាលនៅលើបណ្ដាញសង្គមបាទប្រសិនបើសម្លឹងត្រឹមមុខមាត់ដ៏ស្រស់ស្អាតរបស់នាងនោះប្រកាសថានាងជាតារាK-pop បាទមួយដងតែម្ដងបាទប៉ុន្តែអ្នកនឹងដាច់ផ្ងាបាទខណៈពេលដែលសម្លឹងចុះក្រោមបាទព្រោះតែរាងកាយរបស់នាងពោពេញទៅដោយសាច់ដុំធំធំបាទដូចជាកីឡាកាសបាទយ៉ាងនេះបាទអូបាទនេះគឺជារូបភាពរបស់គាត់បាទអីស្រីអីសាច់ដុំធំយ៉ាងនេះបាទបាទយោងតាមបាទ Rocket New បាទ24ជីយុនវូអាយុ31ឆ្នាំដែលត្រូវបានគេស្គាល់ផងដែរថាជាគីងកុងបាទជាគីងកុងបាទបាប៊ីគីងកុងបាប៊ីបាទមានអ្នកតាមដានជាង 127,000 អ្នកបាទនៅលើ Instagram និងនៅលើ Page Facebook គឺមាន 61,787 អ្នកបាទបាទនៅលើបណ្ដាញសង្គមរបស់នាងគឺពោពេញទៅដោយរូបថតបាទ selfie របស់នាងស្ថិតនៅកន្លែងហាត់ប្រាណបាទគួរបញ្ជាក់ផងដែរថានាងបានក្លាយជាអត្តពលិកលើកទម្ងន់បាទរយៈពេលមួយរយៈពេលដោយនាងបានចូលរួមប្រកួតប្រជែងកីឡានេះជាច្រើនលើកបាទនៅក្នុងអាស៊ីអឺរ៉ុបនិងអាមេរិកខាងជើងបាទយុនវូក៏បានឈ្នះពានរង្វាន់ជើងឯកជាច្រើនបាទនៅក្នុងទាំងលក្ខណៈជាតិនិងអន្តរជាតិផងដែរបាទមើលមុខទៅស្អាតបាទមើលមកក្រោមមកដូចប្រុសបាទលើប្រុសទៅទៀតបាទនេះជារូបភាពដែលគាត់បាទហាត់កីឡាបាទចឹងមិនដែរប្រិមិត្តយើងបាទបាទអរគុណចំពោះការចំណាយពេលតាមដានស្ដាប់របស់ប្រិមត្តពុកម៉ែបងប្អូនទាំងអស់បាទហើយសូមមេត្តាជួយ Like Share និង Subscribe អ្នកមួយផងដើម្បីទទួលនៅអត្ថបទព័ត៌មានថ្មីៗ